អញ្ចឹងអាចយល់ គ្រាន់តែឃើញក្បាលវីដេអូមកដឹងតែវីដេអូហ្នឹងមានអីប្លែកទៀតហើយមែនអត់ admin តោះឥឡូវ admin នាំអារម្មណ៍ពុកម៉ែបងប្អូនចដូន1ចដូន2ចដូន3មកស្គាល់ជាមួយនឹងទឹកផ្លែឈើ Squeezy របស់ក្រុមហ៊ុន Sulian យើងចាប្រភេទទឹកផ្លែឈើសុខភាពរបស់យើងគឺមាន4រសជាតិប៉ុន្តែក្នុងវីដេអូនេះ admin បាននាំយកតែពីររសជាតិទេឲ្យបងប្អូនបានស្គាល់គឺប្រភេទ Black Currant ហើយនិង Orange ចាគឺប្រភេទទឹកក្រូចណាបងប្អូនសម្រាប់ចំណូលចំណងចិត្តរបស់ admin វិញគឺ Black Currant ទឹកក្រូចញ៉ាំដែរប៉ុន្តែអត់សូវជាចំណូលចិត្តទេមកឥឡូវបាទថ្មីមកមើលតកែវិការដឹងហើយគឺអត់មិនមែនចំណូលចិត្តគឺអត់យកដាច់ខាតអានេះបានចំណូលចិត្តអូននេះចឹងណាតោះចង់ប្រាប់ថារសជាតិគេវិញឲ្យអួយហ្មងបងប្អូនណាឲ្យឆុងជាមួយទឹករ៉ែយើងក៏បានឬក៏សូដាក៏បានដែរត្រជាក់ចប់ចិត្តវាសំណាអាកាសធាតុឥឡូវវាក្តៅអញ្ចឹងដាក់មួយកែវមកស្រស់ស្រាយត្រជាក់ដល់បេះដូងជើបជើបហ្មងហើយសម្រាប់ពុកម៉ែបងប្អូនដែលអត់ទាន់មានកាដូទិញទៅផ្ទះជូនសាច់ញាតិបងប្អូនឪពុកម្ដាយនៅផ្ទះអីអាចសាកជាមួយនឹង Squeezy បានណាទឹកផ្លែឈើសុខភាពយើងហើយដូចជាប្រភេទ Black Currant នៅលើដៃ admin ហ្នឹងណាគឺជួយច្រើនមែនទែនជាពិសេសទៅលើខ្សែភ្នែកសរសៃសក់វីតាមីនអ្នកដែលគាត់ខ្វះជាតិវីតាមីនជ្រុះសក់ជ្រួយហ្នឹងប្រើហ្នឹងទៅត្រូវហើយហើយនិយាយពីថាសម្រួលដល់ការបត់ជើងបត់អីទៀតណាបងប្អូនហើយការលាយកុំភ្លេចលួចអំបិលមួយញីផងដូចនៅក្នុងវីដេអូហ្នឹងអញ្ចឹងណាដាក់អំបិលទៅគឺផ្អែមមុតនិយាយពីថាអឺឆ្ងាញ់មែនតើមើលតែមុខ admin នៅចុងវីដេអូដឹងហើយតោះឥឡូវសម្រាប់រដូវកាលចូលឆ្នាំនេះកុំភ្លេចចាទិញផ្លែទឹកផ្លែឈើសុខភាពជូនទៅដល់ពុកម៉ែបងប្អូនឲ្យបានភ្លក់ផលិតផលល្អហើយគុណភាពក៏ល្អអ្វីដែលសំខាន់ណារសជាតិគេឆ្ងាញ់ឆ្ងាញ់ខ្លាំងមែនទែនបងប្អូនណាអើយតោះឥឡូវចាំការទៀតដាក់វើតវើតទៅចូលចិត្តរសជាតិណាដាក់រសជាតិហ្នឹងតែបើថាតាក់ទៅអត់ដឹងយករសជាតិណាទេយកតាំងពីរសជាតិហ្មងទៅគឺតានីឲ្យថាឆ្ងាញ់តិចចិត្តញ៉ាំហើយដឹងតែដកចិត្តមិនរួចទេគុណប្រយោជន៍គេអែមសែមអញ្ចឹងហ្មងណាមិនឲ្យអួយមិនកើតតឡើងនេះគុណប្រយោជន៍ក៏ល្អរសជាតិក៏ឆ្ងាញ់តម្លៃក៏សមរម្យតោះដាក់កំងឥឡូវមក bye bye.